ថ្ងៃនេះបាទខ្ញុំចេញវីដេអូមួយតាក់ទងនឹងជីវិតជីវិតវាមិនដែលឲ្យយើងស្រួលទេពុកម៉ែបងប្អូនបើយើងចង់ស្រួលលុះត្រាតែយើងប្រឹងតាំងពីនៅវ័យក្មេងៗអញ្ចឹងណាអញ្ចឹងវ័យដែលយើងកំពុងសិក្សារៀនសូត្រវ័យធ្វើការក៏ដោយអញ្ចឹងត្រូវផ្ដោតទៅលើការងារយើងជាចម្បងព្រោះអនាគតទៅយើងមិនអាចពឹងពាក់អ្នកណាក្រៅពីសមត្ថភាពខ្លួនឯងឬក៏លទ្ធភាពខ្លួនឯងដែលខ្លួនឯងមានទេ បើយើងពឹងអាស្រ័យគេច្រើនថ្ងៃណាមួយយើងនឹងលែងមានតម្លៃហើយនឹងលែងពឹងគេបានព្រោះគេឲ្យនៅពេលដែលយើងទួច្រកទេពេលដែលគេដឹងថាយើងទួច្រកមែនតើនេះបើគេឲ្យសិនជាគេចង់ឲ្យយើងគេអត់មានចិត្តចង់ឲ្យយើងទេអញ្ចឹងយើងត្រូវតែប្រឹងបើសិនជាត្រឡប់មកវិញថាបើសិនជាគេឲ្យអាហ្នឹងក៏ជាទឹកចិត្តរបស់គេថាគេជាមនុស្សល្អប៉ុន្តែយើងអត់ត្រូវអាស្រ័យពឹងពាក់នរណា ចិត្តដាច់ខាតព្រោះជីវិតហ្នឹងវាត្រូវការឲ្យយើងនេះតស៊ូអត់ធ្មត់ព្យាយាមហើយត្រូវតែសម្លឹងមើលគោលដៅណាមួយដែលយើងចង់បង្កើតអឺសម្រាប់ថ្ងៃអនាគតអាយុ30 40អីចឹងទៅអញ្ចឹងទេយើងមិនយើងនឹងមិនអាចអឺដើរដល់ចំណុចដែលយើងចង់បាននោះទេសួរថាខ្ញុំមានអីអត់អត់ខ្ញុំអត់មានអីទេបងប្អូនប៉ុន្តែខ្ញុំមានតែការព្យាយាមខិតខំប្រឹងប្រែងតស៊ូ ជំនះនៅឧបសគ្គផ្សេងៗដើម្បីអនាគតត្រូវយើងយើងត្រូវតែព្យាយាមតស៊ូអត់ធ្មត់ប្រឹងប្រែងចឹងឯងនៅក្នុងជីវិតมันអាចត្អូញត្អែថាអូចេះចោះទេត្រូវតែតស៊ូអរគុណចអរគុណច្រើនសម្រាប់វីដេអូមួយនេះ។